ចង់ ទៅមកអាណា ក៏ប៉ុន្តែវាមានបញ្ហា វាកើតទេថៃក្នុងខ្លួនហ៎ ពងធំមកជាងមកពងតោកវាចុកដល់ខែ ពងធំមកជាងហើយមិនបានពងធំមកជាង វាពីកណាតមកហើយវាធំមកជាងហើយដល់ខែត្រជាក់វាត្រជាក់ខ្លាំងវាចុកបង ហើយខែងអូនឯងមកពីខ្មែរមកពេលមុនឡើងមកហ្នឹងគេពិនិត្យសុខភាពក្រសួងពិនិត្យសុខភាព តា ណាគេគេពិនិត្យមើលគេស្ទាបមើលគេកឹះមើលគេច្បាច់មើលអស់ហើយហើយមិនមិនអូនឯងបានមកទេបើមិនអូនឯងណាពងតកគឺគេអត់ឲ្យមកទេណាមិនអូនឯងបានមក គេច្បាច់ស្ទាបមើលបងប៉ុន្តែពេទ្យគេស្ទាបបានមកជាហៀងហ្នឹង ណាពេទ្យណាពិនិត្យបានមកជាហៀងណាស្ទាបមកមើលបានមកជាហៀង ពេទ្យពេលហ្នឹងគាត់រវល់និយាយទូរស័ព្ទហើយគាត់ស្ទាបទៅមកជាហៀងគាត់ថាអីអីដល់ពេលហើយខ្ញុំក៏តាម ឥឡូវក្នុងខ្លួនមានចេះតែម៉េច វាចុកបង ខ្លួនចេះតែម៉េច ហើយវាឡើងធំទៅធំទៅហ្នឹងបងធំប៉ុណ្ណាណី ហើយធំមកប៉ុណ្ណាទៅ ប៉ុន្តែបាជង្គង់បងធំមក ឥឡូវឥឡូវធ្វើការកើតអត់ វាចុកធ្វើការវាចុកវាការងារអីទេ ការងារថ្ងៃមិនវិញធ្វើធ្វើការទៅវាចេះតែ យ វាចេះតែ ំទៅការងារទៅការងារទៅហត់ហ្មងទេបងខ្ញុំហត់ទៅដល់យូរពងแล้วវាធំទៅធំទៅដល់ឥឡូវធំទៅទៅមិនហត់ការងារទេមកហត់ទៅដល់យូរពង ឥឡូវឥឡូវតកែគាត់គាត់ប្រាប់បងហើយណាគាត់ថាមិនអូនឯងទៅមិនទៅទេចាំគាត់យកអូនឯងទៅគ្រាវចេញ ខ្ញុំអត់ទៅគ្រាវទេបងខ្ញុំទៅគ្រាវមិនបងខ្ញុំ យកទៅគ្រាវចេញព្រោះគាត់មានពលករធ្វើការទេបើអូនឯងទៅអត់មានណានឹងមួយគាត់ទេ ខ្ញុំអត់គ្រាវទេខ្ញុំអត់ចង់គ្រាវទេបើគ្រាវខ្ញុំយកប្រពន្ធមីកាត់បង ចាំគាត់យកទៅអូនឯងទៅពេទ្យទៅគ្រាវចោលណាយល់ទេបើអូនឯងអត់គ្រាវទេអឺវានឹងមានគ្រោះថ្នាក់ណាហ្នឹងហើយអាចបាត់បង់ជីវិតព្រោះអីដល់ដំណាក់កាលចុងក្រោយអូនវាធំឬសួរថាធំប៉ុនទៅប៉ុនគាត់អាចជង្គង់ហ្នឹងណា បងគាត់កងខ្ញុំអត់ចង់គ្រាវបងខ្ញុំចង់ទៅខ្មែរវិញ បើទៅខ្មែរវិញអូនឯងជាបាជាទេណាអូនឯងរងចាំថ្ងៃ តែតែ វាវាគ្រោះថ្នាក់អូនណាអាហ្នឹងវាដល់ដំណាក់កាលចុងក្រោយហើយអូនឯងមិនទៅខ្មែរវិញទេនៅមួយតកែទៅតកែគាត់ប្រាប់ហើយថាចាំយកអូនឯងទៅទៅគ្រាវចោលគ្រាវចេញយល់ទេ ចង់ទេបងខ្ញុំអត់ថាខ្ញុំ ពេលគ្រាវហើយអូនឯងអត់អីទេលែងអីហើយដូចមនុស្សធម្មតាប៉ុន្តែខ្លួនឯងយកប្រពន្ធអត់កើតទេ ខ្ញុំយកប្រពន្ធកៅខ្ញុំគ្រាវ ជំរឿនមានពីរទីមួយអូនឯងគ្រាវចេញរស់ប៉ុន្តែប៉ុន្តែអូនឯងមានប្រពន្ធប៉ុន្តែបើអូនឯងអត់គ្រាវចេញអូនឯងទៅខ្មែរវិញអូនឯងអាចស្លាប់ហ្នឹងយល់ទេ ឥឡូវតកែក៏អត់សញ្ញាខ្ញុំចេញទៅខ្ញុំសុំសញ្ញាតកែចេញមក ឥឡូវមិននិយាយច្រើននៅមួយតកែទៅខ្ជិលជិះបកទៅទេហ៎